សួស្តីអ្នកទាំងអស់គ្នាបាទយើងវិលត្រឡប់ជួបគ្នាម្ដងទៀតជាមួយនៅរឿងរាជបល្ល័ង្កត្រយនៃទីទេពនៅភាគទី160បន្តទៀតនេះដែរគឺជាការប៉ះគ្នារវាងក្រុមពលឺព្រឹកព្រលឹងរបស់ឡុងអេឈិនត្រូវប៉ះជាមួយនឹងប្រាសាទនៅច្បាំងតែខណៈពេលនោះគឺគាត់មិនបានស្គាល់ថាជាឡុងអេឈិននោះទេគឺក៏បានបញ្ចេញនៅដាវជង្វែងហើយធំជាមួយនឹងព្រលឹងនៃតោដ៏ធំមួយក្បាលទៀតពីក្រៅក្នុងរបស់គាត់ចំហាយនឹងកម្លាំងធាតុជាខ្លាំងធ្វើឲ្យអ្នកទេសនាមានការពិបាកខ្លាំងមែនទែនដែលដឹងទៀតថាអាសាជាគឺឈានទៅដល់កម្រិតទី9ដំណាក់កាលទី3គាត់ក៏បានលើកដាវកប់ទៅលើអង្ឈិនគាត់ក៏បានគេចផុតបន្តិចហើយគាត់ក៏បានចាប់ផ្ដើមសារជាថ្មីដាក់សម្ពាធកាន់ខ្លាំងទៅលើឡុងឈិនម្ដងទៀតហើយក៏ប្រើប្រាស់នៅដាវយ៉ាងធំកប់ទៅលើឡុងឈិនមួយទំហឹងខណៈពេលដែលឡុងឈិនក៏បានលើកនៅដាវមួយទៀតដើម្បីរារាំងកម្លាំងយ៉ាងខ្លាំងក៏បានបំប៉ោងគាត់ឲ្យខ្ទេចមកក្រោយទោះបណ្ដាក៏ឡុងឈិនក៏ដឹងចិត្តបណ្ដាទៀតថាដោយជាអ្វីដែលគាត់បានរំពឹងទុកពិតមែនកម្លាំងរបស់ប្រជាឈីវពិតជាខ្លាំងហើយការវិវត្តរបស់គាត់គឺទិសដៅមកត្រង់តែម្ដងទោះបីជាគាត់វឹកហាត់រយៈពេល4ឆ្នាំនេះកន្លងមកបើសិនជាប្រើប្រាស់នៅខែសូយាចន្ទរបស់គាត់នៅតែមិនអាចទប់ទល់នឹងការវិវត្តរបស់ប្រជាឈីវបាននោះទេទោះបីមកស្ទុះគាត់ក៏បានវាបកវិញលើកដាវក៏ប្រហែលយ៉ាងខ្លាំងតែដាវជើងស្រួយមួយក៏បានឈ្មោះទៅខាងមុខធ្វើឲ្យគាត់មានអារម្មណ៍ថាហេតុអ្វីបានជាកម្លាំងបលល្អិតនេះខ្លាំងខ្លាដល់ថ្នាក់នេះអញ្ចឹងចាក់ឆាប់មកគាត់បន្តិចគាត់ក៏បានបំប៉ោងមកវិញសាជាថ្មីមកសើជាក៏បានប្រើប្រាស់នៅស្នៀតនៃសំណាក់នៃប្រយុទ្ធរបស់ខ្លួនពលឺនៅផ្លែដាវជាច្រើនក៏បានឈ្មោះមករកគាត់គាត់គិតពីខាងទៅមកខាងនឹងចិត្តគាត់ទៀតថានេះគឺជាវិជាសម្ងាត់របស់គាត់ទេតើធ្វើឲ្យអារ៉ាណារនៅការរំជួយខណៈពេលដែលអ្នកគ្រប់គ្រងនៃប្រាសាទព្យាបាលនោះក៏និយាយទៀតថាហេតុអ្វីបានជាអ្នកទាំងពីរវាយគ្នាខ្លាំងដល់ថ្នាក់នេះតែពួកគេចង់សម្លាប់គ្នាទៅវិញទៅមកឬក៏យ៉ាងម៉េចការប្រយុទ្ធនៅតែបន្តដល់មកសើជាសុកាន់សមាជិកមកពីក្រុមប្រមាណពិសេសពលឺព្រឹកព្រលឹមទៀតថាតើឯងនៅតែបន្តទប់ទល់បែបនេះរហូតមែនទេទោះជាយ៉ាងណាក៏មិនអាចយកឈ្នះនឹងការវិវាទរបស់យើងបានដែរតើឯងមិនមានចេតនាដើម្បីវាបកវិញទេអីជឿលើនេះគាត់នឹងវាយខ្លាំងជាងមុនទៅទៀតមិនបន្ធូរដៃនេះទេដែលយ៉ាងវិញស្រោចជាមួយនឹងដាប់ភ្លើងយ៉ាងសន្ធោសន្ធើកប់មួយផាំងទោះចិនហត់ទៅក្រៅបន្តិចគាត់ជន់ដីមួយផាំងរាងកាយដុតដោយធម៌ពលយ៉ាងសន្ធោសន្ធើក៏បានកាប់មួយឆាច់នេះគឺជាសនិពិសេសរបស់គាត់មានធម៌ពលខ្លាំងក្លាមែនទែនឲ្យឈ្មោះថាកំបិតអស់កលលឺនៅផ្លែដាវឈ្មោះទៅខាងមុខខណៈពេលដែលឡុងឈិនឈរនៅលើអាកាសគាត់ក៏បានលើកដាវកាប់មួយឆាច់បំផ្លាញនៅសិនរបស់គាត់ចោលភ្លាមៗតែម្ដងធ្វើឲ្យ Master Chief ភ្ញាក់ផ្អើលបើកភ្នែកទាំងធំៗជាមួយនឹងទស្សនិកជនដែលចូលមើលទីនោះតែពួកគេលាន់មកទៀតថាមិននឹកស្មានថាសមាជិកពលិព្រឹកព្រលឹមអាចបំផ្លាញស្នៀតដ៏ខ្លាំងក្លារបស់ Master Chief ត្រឹមតែមួយស្នៀតបែបនេះនោះទេពួកគេសឹងតែមិនជឿនឹងភ្នែកនោះឡើយចរណាយ៉ាងលឿនរបស់ឡុងឈិនចំពោះទៅខាងមុខពីប្រហារពីមុខតែម្ដងលើកដាវកាប់មួយផាំងពលឺនៅផ្លែដាវជាច្រើនជ្រៀកនៅរាងកាយរបស់គាត់ឡើងសុកពេញខ្លួនបំពងរាងកាយឲ្យទៀនមកក្រោយ Master Chief ក៏បានលាន់មកទៀតថាតើនេះគឺជាស្នៀតចេតនាដាវអ្វីទៅគឺគាត់មិនធ្លាប់ជួបពីមុនមកនោះទេហើយអ្វីបានជាវាខ្លាំងក្លាដល់ថ្នាក់នេះគាត់ឈរលើអាកាសប្រើប្រាស់នៅស្នៀតកាប់អាសារ៉ាលើកដាវឡើងប្រមោលនៃក្បាលស្ដេចអាសារ៉ាយ៉ាងធំក៏បានផុសចេញពីក្រៅក្នុងរបស់គាត់និងប្រែក្លាយទៅជាធម្មពលជិតទៅក្នុងដាវសាជាថ្មីហើយក៏បានកាប់ទៅមុខមួយផាំងកម្លាំងយ៉ាងខ្លាំងក៏បានបំប៉ោងនៅរាងកាយរបស់ Master Chief ដាក់លំផ្ងាជើងបើងតណាត់តណៃតាមនឹងគឺបែបនេះក៏លិនស៊ីងក៏ទៀតថាអ្វីបានវាចប់លឿននៅថ្នាក់នេះអញ្ចឹងតែគេអឺប្រាប់ថានេះគ្រាន់តែជាការចាប់ផ្ដើមតែប៉ុណ្ណោះប្រជាជនក៏បានងើបឡើងសាជាថ្មីគាត់ក៏និយាយទៀតថាមើលទៅគាត់ប្រហែលជាអស់ជម្រើសហើយប្រើប្រាស់នៅស្នៀតដ៏ខ្លាំងក្លារបស់គាត់មួយចុងក្រោយគាត់ក៏បានលើកដាវឡើងរួមបញ្ចូលនៃសាច់ហើយឆ្អឹងបញ្ចូលគ្នាទៅមួយបង្កើតទៅជាដាវយ៉ាងធំតែស្នៀតដែរក៏ឲ្យឈ្មោះថាដែនដីចេតនាដាវដែលជារឿងធំមួយក៏បានផុសចេញពីលើអាកាសនោះធ្លាក់ទៅលើឡុងចិនក្នុងចរណាយឺតយឺតដែលក៏បញ្ជាក់ទៀតថាក្នុងដែនដីដាវរបស់គាត់ទម្រង់នៃចេតនាដាវយ៉ាងធំតែកើតចេញពីធម្មពលព្រលឹងយ៉ាងខ្លាំងក្លាទាំងអស់របស់គាត់ដែលមាននៅក្នុងខ្លួនរួមបញ្ចូលទៅក្នុងដាវនេះតែមួយជាមើលតែឯងអាចមានស្នៀតអ្វីដើម្បីទប់ទល់នោះពីទៅមើលទស្សនិកជនក៏បានលាន់មកទៀតថាម៉ាស៊ូជីបានប្រើប្រាស់នៅកម្លាំងរបស់គាត់ដែលមានទាំងអស់ចូលទៅក្នុងដាវតែមួយអ្នកស្រីនោះក៏បានរំលឹកកាលពីមុនគឺគាត់បានប្រើប្រាស់នៅដែនដីចេតនាដាវនេះទោះជាមួយនឹងពួកឈ្លានពាននៃហ្វុងបិសាចទៅលើច្រកអគ្នេយ៍របស់ពួកគេដាក់ត្រឹមតែមួយស្នៀតតែប៉ុណ្ណោះបំផ្លាញនៃហ្វុងបិសាចចោលភ្លាមៗតែម្ដងនេះជាជាថាกับគូនេះដែរសមាជិកនៅពលឺព្រឹកព្រលឹមប្រកាសជាចាច់មិនខាននោះទេដែលជាធំចូលកាន់តាគៀរាងកាយរបស់ឡុងឈិនឡុងឈិនចាប់ដើមក្រវីនៅដាបកបន្តិចក៏បានបញ្ជាក់ទីថាអសឈីសម្លឹងមើលច្បាស់ឬបាំងមុខនៅលើមុខរបស់គាត់ក៏បានប្រែបែកនេះពលឺដ៏ធំមួយក្បាលក៏បានផុសចេញមករុំនៅដាយៈរបស់គាត់ដេញពីក្រោមឡើងទៅលើឡុងឈិនបានប្រើប្រាស់នៅស្នេហ៍ដែនដីដូចគ្នាតែដែនដីរបស់គាត់ឲ្យឈ្មោះថាដែនដីពលឺទេទីយើងធំក៏បានខំបែកនៅដាយៈរបស់គាត់ចោលភ្លាមៗកម្លាំងយ៉ាងខ្លាំងផ្ទុះបំប៉ោងនៅរាងកាយរបស់គាត់ឲ្យផ្ងាជើងបន្តិចធម្មពលឺចេញពីរាងកាយស្រូបជាក្នុងខ្លួនប្រាណរបស់នាគនោះអសជីលាន់មកទៀតថាតែនេះគឺជាស្នេហ៍ដែនដីអ្វីទៅគឺគាត់មិនធ្លាប់ឃើញពីមុនមកនោះទេហើយអ្វីបានជាធម្មពលពលឺរបស់គាត់ត្រូវបានស្រូបជាក្នុងរាងកាយរបស់នាគនោះទៅវិញលោកចិនហក់ឡើងលើអាកាសចាប់ផ្ដើមក្រវីនៅដាវប្រើប្រាស់នៅស្នេហ៍នៃពលឺមួយទៀតគឺជាវិជាសម្ងាត់ដែលគាត់ទទួលបាននៅរូងភ្នំបាទដោយសារតែកន្លែងនេះគេដាក់ជាភាសាចិនអញ្ចឹងខ្ញុំសូមមិនបកប្រែទៅចោគាត់ក៏បានប្រើប្រាស់នៅសិនសម្ងាត់របស់គាត់នឹងចាប់ផ្ដើមវិភាសាជាថ្មីទៅលើ Master Chief ក្នុងពេលនោះគាត់ឃើញបែបនេះបញ្ញាប់លើកដែរដើម្បីទប់ទល់ឲ្យលឿនទប់ទល់បណ្ដាគាត់ក៏បានគិតនឹងចិត្តបណ្ដាទៀតថាធម្មពលនៃការវិភានៃពលឺរបស់អត់អ្នកនេះចឹងហើយនឹងក៏ឈានទៅដល់កម្រិតទី9ដំណាក់កាលទី5ដែរគឺខ្ពស់ជាងគាត់ពីកម្រិតទៅទៀតធម្មពលនោះក៏បានបំប៉ោងនៅរាងកាយរបស់គាត់ដាក់លំខាយចឹងទៅក្រោយគាត់ព្យាយាមងើបឡើងវិញហើយចឹងក៏បានចុះមកសុំទោសទៅកាន់ប្រតិចាឈឺតែអ្នកពីរនៅតែមិនទាន់ស្គាល់គ្នាដដែលបាទតែក៏មិនដឹងថានោះគឺជាឡុងអឆាននោះទេគឺចឹងក៏បានជាបញ្ជាក់ទៀតថាសិននៅក្នុងដែនដីរបស់គាត់ហើយរាល់ធម្មពលនៃធាតុទាំងអស់មិនថាធាតុពលឺឬក៏អ្វីផ្សេងទៀតនោះទេ នឹងត្រូវសូបជាក្នុងដែនដីរបស់គាត់សូម្បីតែតារបស់លីងស៊ីនក៏មានការភ្ញាក់ផ្អើលជាមួយនឹងដែនដីនៃពលឺដែលអាចស្រូបនៅធាតុនៃដៃគូសត្រូវហើយវាបកវិញពិតជាអស្ចារ្យខ្លាំងមែនទែន។ សាជាក៏បាននិយាយទៀតថាវាពិតជាអស្ចារ្យខ្លាំងមែនទែនជាមួយនឹងដែនដីនៃធាតុពលឺគឺគាត់ស្គាល់ច្បាស់ណាស់ថាអត់អ្នកនេះគឺជានរណានោះគឺ Long Action ហើយគាត់ក៏បានសើចយ៉ាងលឺលឺធ្វើឲ្យទស្សនិកជនភ្ញាក់ផ្អើលខ្លាំងមែនទែនតែជា Long Action ពិតមែនទេខណៈពេលនេះដែរក៏បានបកនៅរបាំងមុខរបស់គាត់ចេញបង្ហាញនៅមុខវត្តពិតបើអ្នកទាំងអស់គ្នាមានការភ្ញាក់ផ្អើលម្ដងម្នាក់ម្ដងម្នាក់ពួកគេសឹងតែមិនជឿនោះទេតែដឹងគេថាកម្លាំងបង Long Action ត្រឡប់មកវិញលើកនេះគឺខ្លាំងមែនទែនខ្លាំងជាងអ្នកគ្រប់គ្រងនៅឯសំណាក់មួយចំនួនទៅទៀតមិនថាទស្សនិកជនប្រជាផ្សេងទៀតរួមជាមួយតារបស់ Long Action ក៏រសារអំពីសមត្ថភាពរបស់ Long Action ខ្លាំងមែនទែនខ្លាំងក៏និយាយទៀតថាតើខ្ញុំមានស្វាងភ្នែកដែរឬក៏អត់នោះគឺជា Long Action ពិតមែនទោះបីតែលីចឹងស៊ីក៏លើកនេះលក្ខណៈថានិយាយលេងចេញតែម្ដងបាទព្រោះថាកម្លាំងរបស់ Long Action ទោះបីជាគាត់ក្មេងពិតមែនប៉ុន្តែគឺខ្លាំងខ្លាំងមែនទែនអាចវាយជាមួយនឹងគាត់បានណាបាទតែម៉ាស៊ីក៏បានសុំចុះចេញក្នុងពេលនោះតែម្ដងគាត់ពិតជាកោតសរសើរចំពោះ Long Action ជាខ្លាំងហើយ Long Action គឺជាក្តីសង្ឃឹមនៃមនុស្សជាតិទាំងមូលនេះពីក៏បានរាក់ទាក់គ្នាបន្តិចការប្រកួតក៏ត្រូវបានបញ្ចប់គាត់ក៏បានដើរចែកចេញទៅខណៈពេលនោះក៏អ្នកប្រកួតបន្តទៀតគឺលីជឹងស៊ីទៅប៉ះជាមួយនឹងមនុស្សមកពីប្រាសាទព្រលឹងរបស់ជីងអឺនេះពីក៏បានដើរឆ្លងកាត់គ្នាបន្តិចគាត់ក៏បានបញ្ជាក់ប្រាប់ទៅកាន់ Long Action ទៀតថាខានជួបគ្នារយៈពេល4ឆ្នាំកម្លាំងរបស់ឯងកើនឡើងខ្ពស់ជាងការរំពឹងទុកទៅទៀតតែឯងនៅក្មេងខ្លាំងណាស់ទោះបីជាយ៉ាងណាក៏ដោយតំណែងជាម្ចាស់សម្ព័ន្ធថ្មីគឺយើងត្រូវតែដណ្ដើមចូលឲ្យបានហើយក៏បានចាក់ចេញទៅប្រកួតបន្ទាប់ទៀតនឹងគ្រាន់តែលីជឹងស៊ីបញ្ចេញនៅព្រលឹងនាគមួយក្បាលផុសចេញមកក៏ធ្វើឲ្យសមាជិកនៃរបព្រលឹងសត្វចម្លែកនឹងរងរបួសភ្លាមភ្លាមក្អួតឈាមយ៉ាងខ្លាំងឯខ្លាំងក៏គិតថាអ្វីក៏មិនទាន់បានធ្វើអ្វីផងក៏ចាញ់បាត់ទៅហើយប្រកួតនៅជំទីមនុស្សក៏បានបញ្ចប់ក្នុងពេលនោះដោយសមាជិកចំនួន40នាក់មកពីសំណាក់វេទមន្តរបស់លីជឹងស៊ីគឺជាអ្នកទទួលបាននូវពិន្ទុច្រើនជាងគេដល់ទៅ400ពិន្ទុឯណោះអញ្ចឹងអ្នកដែលត្រូវចូលរួមប្រកួតនៅជំទី2គឺមានសំណាក់ផ្សេងៗជាច្រើនទៀតនឹងចាប់ផ្ដើមនៅថ្ងៃស្អែកបន្ទាប់ពីការប្រកួតរយៈពេលមួយថ្ងៃនេះពួកគេក៏បានចេញមកខាងក្រៅដោយលីស៊ីនក៏បានរត់មកលោលីស៊ីនយ៉ាងលឿនព្រោះលីស៊ីននឹងរំភើបចិត្តខ្លាំងមែនទែនតែជាក្រមានណានាងបែរជារត់ទៅអោបបងប្រុសរបស់ខ្លួនគឺលងឈិនជំនួសវិញជាមួយនឹងបងស្រីខៃអឺផងដែរក៏បានសួរសុខទុក្ខគ្នាហើយលីស៊ីនក៏សួរទៀតថាតើអូនមិនបារម្ភពីបងទេអីនេះមិនដឹងថាខឹងជាមួយនឹងលីស៊ីនពីការនោះទេក៏បានងាកទៅមកខាងអ្នកគ្នាសិតតែមានគូរបស់ខ្លួនសូម្បីតែតងោលបានជួបជាមួយនឹងការសោតូចរបស់ខ្លួនផងដែរលើកលែងតែតាន់ជីគាត់មានអារម្មណ៍ថាឯកាមែនទែនគាត់មានតែម្នាក់ឯងគាត់ចង់ទៅផ្ទះវិញជួបជាមួយនឹងប្រពន្ធរបស់គាត់ខ្លាំងណាស់មេតំនេះក៏បានចេញមកហៅឡុងឈិនទៅជួបគាត់ក្នុងពេលនោះតែពួកគេក៏បានជួបជុំគ្នាគិតថានេះគឺជាផែនការរបស់ឡុងឈិនគឺគាត់ចង់ចូលរួមក្នុងការប្រកួតនេះនេះគឺជាក្រុមអ្នកប្រមាញ់បិសាចពលឺព្រឹកព្រលឹមមួយក្រុមបាទផ្សេងពីសំណាក់ផ្សេងទៀតជាតុក្កតារបស់គាត់នឹងចង់ហៅនៅចាប់របស់ខ្លួនចូលជាមួយនឹងគាត់ប្រកួតប្រឆាំងជាមួយនឹងលីជឹងស៊ីតែឡុងឈិនបែរជាបដិសេធគឺគាត់ចង់ប្រកួតតំណាងឲ្យក្រុមពលឺព្រឹកព្រលឹងនៃអ្នកប្រមាញ់បិសាចជំនួសវិញពួកគេមានការភ្ញាក់ផ្អើលខ្លាំងមែនទែនមានន័យថាឡុងឈិននឹងប្រកួតប្រឆាំងជាមួយនឹងសំណាក់ទាំងអស់មិនថាសំណាក់ទ័ពសេះរបស់តារបស់ខ្លួននោះទេគឺគាត់ធ្វើបែបនេះគឺដើម្បីផ្ដល់ក្តីសង្ឃឹមឲ្យមនុស្សចំនួនក្រោយពិសេសគឺក្រុមអ្នកប្រមាញ់បិសាចនឹងតែម្ដងអញ្ចឹងទៅក៏ម្ចាស់សម្ព័ន្ធចិត្តក៏បានគាំទ្រជាមួយនឹងគំនិតរបស់ឡុងឈិនគាត់គិតថាឡុងឈិនគឺឆ្លាតជាងតារបស់ខ្លួនទៅទៀតម្ចាស់សម្ព័ន្ធក៏បានសួរនាំអំពីហៅជេគឺជាសត្វចិញ្ចឹមរបស់គាត់នោះហើយក៏ប្រាប់ថាបន្ទាប់ពីគាត់ត្រូវអតិថិបិសាចសម្លាប់ហើយនោះហើយជេក៏ស្លាប់ដូចគ្នាតែនៅពេលដែលគាត់រស់ឡើងវិញហើយជេក៏មិនទាន់ក្រោកឡើងនោះទេគាត់មានអារម្មណ៍ថាជីវិតរបស់ហើយជេគឺនៅរស់នៅឡើយអញ្ចឹងគាត់រងចាំពេលវេលាល្អមួយគាត់នឹងដាស់ហើយជេឲ្យភ្ញាក់ឡើងម្ដងទៀតតែនៅពេលដែលហើយជេរស់ឡើងវិញសង្គ្រាមមនុស្សនិងបិសាចនឹងផ្ទុះឡើងសាជាថ្មីអញ្ចឹងពេលនេះគាត់ត្រូវតែរៀបចំទុកជាមុនដើម្បីប្រឆាំងជាមួយនឹងពួកបិសាចគឺគាត់ត្រូវតែបញ្ចប់នៅតែរៀបបលាំងត្រាយនទីទេធ្វើឲ្យពួកគេមានការភ្ញាក់ផ្អើលខ្លាំងមែនទែនហើយរៀបបលាំងត្រាយនទីទេដែលពួកគេត្រូវការលើកនេះមិនមែនមានតែមួយនោះទេគឺដល់ទៅ6ឯណោះធ្វើឲ្យប្រជាទាំងអស់ភ្ញាក់ផ្អើលបើភ្នែកចឹងធំធំគាត់សឹងតែមិនជឿនោះទេអញ្ចឹងតែលើកនេះដែរគឺមិនមែនមានតែគាត់ម្នាក់នោះទេគឺគាត់តម្រូវឲ្យបានយូវងយិនចាវរួមជាមួយនឹងសិស្សច្បងហ្វាំង3រូបទៀតដើម្បីដំណើរការនៅរៀបបលាំងត្រាយនទីទេបន្ថែមទៀតទាំងអស់គឺចំនួន6ឈ្មោះរបស់វាគឺខ្ញុំសមមិនហៅទៅចោះបាទដោយសារតែរឿងច្រើនដែរមេតំនេះក៏បានបញ្ជាក់ទៀតថាមនុស្សម្នាក់គឺមានឱកាសតែម្ដងប៉ុណ្ណោះក្នុងការដំណើរការនៃរៀបបលាំងត្រាយនទីទេនេះគឺជាក្តីសង្ឃឹមនៃសំណាក់ទ័ពសេះរបស់ពួកយើងក៏ប៉ុន្តែគឺជាក្តីសង្ឃឹមនៃមនុស្សជាតិទាំងមូលក៏វាសំខាន់ដូចគ្នាផងដែររយៈពេល6000ឆ្នាំនេះគឺជាប្រវត្តិសាស្ត្រលើកដំបូងហើយក្នុងនោះដែរគឺមានកៅអីត្រាយនអតិទេ2ដែលមិនទាន់មានម្ចាស់នៅឡើយនោះទេហើយក៏ពិតជាកោតសរសើរអំពីសមត្ថភាពរបស់ឡុងឈិនគឺពិតជាខ្លាំងហើយមានទេពកោសល្យអស្ចារ្យពិតមែនឡុងឈិនក៏បានបញ្ជាក់ទៀតថាកម្លាំងពួកវិស័យគឺខ្លាំងខ្លាំងមែនទែនហើយទ័ពមនុស្សមិនអាចជឈ្នះពួកវាបាននោះទេបើសិនជាពួកគេដំណើរការនៅត្រាយនអតិទេចំនួន6បានទៅជោគជ័យបន្ថែមទៀត6បានទៅជោគជ័យពេលនោះពួកគេនឹងអាចបង្កើតកម្លាំងទៅកាន់កងទ័ពមនុស្សជាតិទប់ទល់ជាមួយពួកវិស័យបានហើយខណៈពេលដែលគាត់ក៏បានដាស់ឡើងនៅហើយជាព្រមគ្នាពួកគេនឹងរួមកម្លាំងគ្នាដើម្បីទប់ទល់ជាមួយពួកវិស័យបានទៅជោគជ័យមិនខាននោះទេក៏ប្រាឲ្យប្រជាទាំងអស់ជឿជាក់លើខ្លួនទៅតែគាត់ប្រកាសជាអាចធ្វើបានស្រាប់ចាប់គេធ្វើទៅឲ្យតារបស់ឡុងឈិនគឺសប្បាយចិត្តខ្លាំងមែនទែនក៏បានសាច់លឺលឺ ជាមួយនឹងមហិច្ឆតារបស់ចាស់ប្រុសរបស់ខ្លួនពិតជាអស្ចារ្យខ្លាំងមែនទែនម្ចាស់សម្ព័ន្ធថ្មីក៏ចូលព្រមទៅនឹងសំណើរបស់ឡុងឈិនក្នុងពេលនោះពួកគេក៏បានជួបជុំគ្នាធ្វើការពិភាក្សាគ្នាក្នុងការប្រកួតនៅថ្ងៃស្អែកនេះអញ្ចឹងពួកគេត្រូវតែដណ្ដើមនៅជ័យជំនះតំណាងឲ្យក្រុមប្រមាណពិសេសពលឺព្រឹកព្រលឹមរបស់ខ្លួនមិនតំណាងឲ្យក្រុមណាមួយនោះឡើយព្រោះតែពួកគេត្រូវជួបគឺជើងខ្លាំងចំនួន4រូបមានដូចជាលីជឹងស៊ីតែរបស់ឡុងឈិនតែរបស់ខៃអឺរួមជាមួយនឹងម្ចាស់សំណាក់ព្យាបាលផងដែរហើយនៅមាននៅប្រជាជើងខ្លាំងម្នាក់ទៀតដែលធ្លាប់យកឈ្នះនៅយាយរបស់យីងអឺនៅឯច្រកព្រលឹងសត្វចម្លែកនោះកន្លងមកគាត់គឺខ្លាំងខ្លាំងមែនទែនខ្លាំងជាងយាយរបស់នាងទៅទៀតហើយលីស៊ីក៏បានបញ្ជាក់អំពីប្រជាម្នាក់ទៀតមានឈ្មោះថាមូអឺតែមកពីសំណាក់វេទមន្តគឺគាត់អានកំបាំងខ្លាំងមែនទែនពិសេសគឺជាគុណរបស់គាត់នឹងមិនមានអ្នកណាបានដឹងច្បាស់នោះទេសុទ្ធតែជាជើងខ្លាំងដែលពួកគេត្រូវតែប្រឈមមកតែឡុងឈឹងប្រាប់ថាឲ្យមានភាពជឿជាក់ពួកគេក៏បានរៀបចំនៅយុទ្ធសាស្ត្រដើម្បីទប់ទល់នៅថ្ងៃស្អែកជួបការប្រកួតនៅថ្ងៃស្អែកក៏បានចាប់ផ្ដើមក្នុងពេលនោះឃើញថាមានទស្សនិកជនជាច្រើនរោងដែលទន្ទឹងរង់ចាំនៅក្រុមពលឺព្រឹកព្រលឹងរបស់ឡុងឈិនពួកគេគឺពេញចិត្តនៅក្រុមមួយនេះខ្លាំងជាងគេបាទជាងសំណាក់តែ6ទៀតហើយពួកគេចង់ឃើញអំពីស្នេហ៍ថ្មីដែលក្រុមពលឺព្រឹកព្រលឹងនឹងប្រើប្រាស់នៅថ្ងៃនេះខ្លាំងមែនទែនមើលទៅដូចជាតារាដ៏ល្បីល្បាញកំពុងតែរះនៅលើមេឃអញ្ចឹងហើយការប្រកួតបន្តទៀតនោះគឺក្រុមពលឺព្រឹកព្រលឹងត្រូវប៉ះជាមួយនឹងសមាជិកមកពីរកព្រលឹងសត្វចម្លែកគឺជាប្រជាដែលបានយកឈ្នះនៅយាយរបស់ជាងអឺនឹងឯងកម្លាំងបុគ្គលគឺខ្លាំងខ្លាំងមែនទែនហើយគាត់ក៏បានមើលងាយទៅកាន់ក្រុមពលឺព្រឹកព្រលឹងគឺហ្វាន់យូថែមទៀតផងហើយគាត់ក៏បានបញ្ចេញនៅព្រលឹងនៃសត្វខ្ញារំរៃជាដ៏ធំមួយក្បាលផុសចេញមកក្នុងពេលនោះដើម្បីចាត់ការទៅលើហ្វាន់យូតែគូសាសនាស្រីរបស់យើងក៏ស្លេតែប៉ុណ្ណេះអញ្ចឹងខ្ញុំសូមបញ្ជាក់ទៀតថាការប្រកួតនៅជុំទី2នេះដែរគឺភាសាវេទមន្តរបស់លីជីស៊ីគឺលើក្រុមរបស់ឡុងអេឆាន់ដល់ទៅ300ពិន្ទុឯណោះពួកគេត្រូវតែដណ្ដើមយកពិន្ទុនេះឲ្យបានជាដាច់ខាត។